បាទនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការចែករំលែកទាក់ទងនឹងការយកនៅ property របស់ dimension style ក៏ដូចជា text style និង property ផ្សេងៗដែលមាននៅក្នុង file Autocad ផ្សេងចូលនៅក្នុង file ថ្មីដែលយើងបើក mod ថ្មីមកយើងគូសថ្មីលើ Autocad បែបនេះគឺពេលយើង start drawing ឡើងនេះគឺ file នេះគឺថ្មីទាំងអស់គឺយើងនឹងដើម្បីភាពងាយស្រួលគឺយើងមានការបង្កើត layer អីជាដើមនៅពេលដែលយើងបើកកម្មវិធីថ្មីទាំងកិច្ចការថ្មីបែបនេះគឺវាអ្វីទាំងអស់គឺ default តាម program នោះដូចនេះ dimension style manager នេះគឺវាមាន style dimension នេះគឺឲ្យ standard ហើយចំពោះ text style វាក៏ឲ្យ standard ដូចគ្នាវា default ក្នុង program បាទនៅក្នុង layer នេះគឺមានតែ layer zone នេះគេដាក់ zone នេះបាទហើយគឺយើងអាចទាញនៅ dimension style ចេញពី file AutoCAD ផ្សេងដែលយើងបានកំណត់រួចហើយក៏ដូចជា text style ផងដែរហើយគឺយើងអាចនៅការទាញចូលនៅពពួក layer block អីជាដើមបាទអញ្ចឹងកុំឲ្យខាត់ពេលខ្ញុំនឹងបង្ហាញតែម្ដងបាទដើម្បីទាញយកនៅ property អស់នោះគឺយើងដំបូងត្រូវចូលទៅ design center ហើយយើងគ្រាន់តែចុច control បូកនឹងលេខ2បាទចុច control ចុះបូកនឹងលេខ2បាទវានឹង load ចូលនេះ design center នេះមកឲ្យបាទបើក្នុងករណីយើងចង់បាន style បែបណាចេញមកពី file ដែលយើងបានកំណត់គឺយើងអាចនេះចុចកន្លែង open នេះយើងទៅរកនេះប្រហែលថាខ្ញុំយក file នេះមួយគ្រាន់តែជាឧទាហរណ៍អញ្ចឹងនៅក្នុង file ហ្នឹងគឺខ្ញុំមានកំណត់ property មួយចំនួនហើយបាទនេះវានឹង load នេះមកគឺមាន block មាន detail view style dimension layer layout line type multi-leader នេះ section view style វាមាន text style visual style href អីជាដើមអញ្ចឹងនៅក្នុង file នៃខ្ញុំបើកមិញហ្នឹងគឺបាននេះ dimension style នេះគឺនៅក្នុង file មិញគឺខ្ញុំមានកំណត់ដូចជានេះ line label line dimension style យើងមិញហ្នឹងគឺមានកំណត់ប៉ុណ្ណេះអញ្ចឹងបើយើងចង់បាន dimension របៀបហ្នឹងយកទៅដាក់ file ថ្មីមិញហ្នឹងគឺយើងគ្រាន់តែចុចវាលើវាមកចុចបើយើងចង់បានអស់ហ្នឹងចុច zip ចុច zip ខាងហ្នឹងមកបាទហើយចុច mouse ស្ដាំវានឹង load នេះ add dimension style អញ្ចឹងយើងចុចមកបាទអញ្ចឹងវានឹងនាំចូលនៅ dimension style ដែលខ្ញុំបាន select មិញបាទឥឡូវយើងបើកមើលម្ដងទៀតបាទនេះមិញគឺយើងបើកមកដំបូងគឺមានតែ standard ទេបាទគឺនេះគឺជា dimension style ដែលយើងនាំចូលចេញពី file លំបាញ់មិញបាទអញ្ចឹងយើងអាច add ចូលនៅ layer នេះគឺជា layer ទាំងអស់ដែលមាននៅក្នុង file លំបាញ់មិញគឺខ្ញុំនាំចូលបាទអញ្ចឹងខ្ញុំចង់ add នេះប្រហែលណា layer ប្រហែលនេះបាទយើងចុចមកហើយចុច mouse ស្ដាំ add layer បាទយើងអាចបើកនេះមកឃើញនេះគឺជា layer ដែលយើង add ចូលមិញបាទចំពោះ text style នេះយើងអាចនាំចូលនៅ text style ដែលកំណត់នៅក្នុង file មិញនេះបាទនេះគេមានប្រមាណ style មើលខ្ញុំនៅលើ file នេះខ្ញុំបើកឲ្យសាថ្មីបាទនេះគឺជា file ថ្មីយើងមកមើល text style បើយើងបើក default វាមានតែប៉ុណ្ណេះទេនេះបាទនេះមិញគឺយើងនាំចូលមួយទេមិញបាទអញ្ចឹងបើខ្ញុំចង់បាននៅ text style ទៅចុច control លេខ2បាទនេះមកខ្ញុំយក text style ដែលកំណត់មួយនេះគឺនេះបាទវាគាត់ add មកបាទយើងបើកវាមកបាទនេះគឺជាប្រភេទនៅ text style យើងនាំចូលបាញ់មិញពី file នៅក្នុងហ្នឹងគឺយើងអាចនាំចូលនៅ property ច្រើនពី file ដទៃទៀតគឺមាន block នៅក្នុង file ហ្នឹងមាន block ខ្លះយើងចង់នាំចូល block នឹងចូលក្នុង file ថ្មីនឹងក៏បានដែរបាទអញ្ចឹងបើយើងចំណាយពេលនៅក្នុងការបង្កើតនៅ dimension style ឡើងវិញគឺមានការចំណាយពេលយូរដែរសេរីចុះឡើងបាទអញ្ចឹងបើយើងអាចប្រើតាមរបៀបនេះគឺវាផ្ដល់ភាពងាយស្រួលលឿននិងរហ័ស
những gì đang ấy là lấy cứ miền cam của trên những bề liệt tụi bây giờ trẻ cái đó tụi còn đá dương ở thơ trong này bề dú cả chai bề liệt bao dương cỏ từ tam lần này bà chấn ở trong video đấy thì nhưng miền được phần đó chấn bờ miền bánh hà để tôn nâng ca nóm nơi style trôi việc ní miền trung ngón bông con ai ở comment là hàng cổng bán bà